ដាញ់ខែពេលណាដើរអោទាំងជាមិញពួកមិនចេះតិញតរតិចតិញរិញគ្មានសល់អី7,000ចាយមិនគ្រាន់តែក្នុងមួយថ្ងៃគឺហាមានស្រីអស់7ដៃទើបនឹងឃើញខែពេលណា